ប្រទេសថៃផ្ទុះការតវ៉ារឿងអាស្រូវបិទកាមេរ៉ាសុវត្ថិភាពនិងហាមឃាត់អ្នកសង្កេតការណ៍រកពេលរាប់សន្លឹកឆ្នោតសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំថ្ងៃនេះយើងនឹងនិយាយអំពីភាពមិនប្រក្រតីជាមួយនឹងការបោះឆ្នោតនៅឯប្រទេសថៃយើងដឹងហើយថាបកលោកអាណេធីនភូមិใจថៃទទួលបានសម្លេងអាសនៈដ៏ច្រើនលើលប់ជាពិសេសនោះគឺខេត្តនៅតំបន់ជាប់របស់កម្ពុជានេះតែម្ដងអញ្ចឹងមានន័យថាប្រជាជនថៃបានគាំទ្រឲ្យលោកអាណេទីននេះជាប់ជានាយករដ្ឋមន្ត្រីដើម្បីធ្វើការវាយជាមួយនឹងកម្ពុជាទៀតផងប៉ុន្តែនៅយប់ថ្ងៃទី8កាលពីម្សិលមិញទៅម្សិលមួយថ្ងៃមុននឹងថ្ងៃបោះឆ្នោតនោះក៏មានភាពមិនប្រក្រតីកើតឡើងមួយចំនួនធំផងដែរហេតុការណ៍នេះបានកើតឡើងកាលពីយប់ថ្ងៃអាទិត្យទី8ខែកុម្ភៈនៅក្នុងខេត្តបឋមធានីសិស្សនិស្សិតនិងប្រជាជនជាង300នាក់បានប្រមូលផ្ដុំគ្នានៅបរិវេណសាកលវិទ្យាល័យមួយដែលជាមណ្ឌលរាប់សន្លឹកឆ្នោតសម្រាប់ការបោះឆ្នោតមុនកាលកំណត់កំហឹងបានទុះឡើងបន្ទាប់ពីក្រុមសង្កេតការណ៍ត្រូវបានមន្ត្រីរារាំងមិនឲ្យចូលមើលដំណើរការរាប់សន្លឹកឆ្នោតដោយអះអាងថារាប់ចប់ហើយនិងបានបិទហັບហើយមិនអាចផ្ទៀងផ្ទាត់បានទេតែអ្វីដែលធ្វើឲ្យគេខឹងសម្បាខ្លាំងបំផុតនោះគឺថាកាមេរ៉ាត្រូវបានបិទនិងយកក្រណាត់ខ្មៅទៅគ្របពីលើដោយសំអាងហេតុផលថាឯកជនភាពតំណាងក្រុមនិស្សិតបានអះអាងបន្តទៅថាកាមេរ៉ាសុវត្ថិភាពគួរណាស់តែត្រូវបានបើកដំណើរការឡើងវិញនៅពេលដែលការរាប់សម្លឹកឆ្នោតបានចាប់ផ្ដើមដើម្បីបង្ហាញពីដំណាភាពមិនមែនបិទចោលបែបនោះទេទៅវិញការទាមទារឲ្យរាប់សន្លឹកឆ្នោតឡើងវិញនេះមន្ត្រីគណៈកម្មការរៀបចំការបោះឆ្នោតខេត្តបានបញ្ជាក់ថាខ្លួនបានទទួលពាក្យមិនដឹងហើយប៉ុន្តែគ្មានសិទ្ធិអំណាចបញ្ជាឲ្យរាប់ឡើងវិញភ្លាមនោះទេនេះបើតាមការចុះផ្សាយរបស់កាសែតខោសររបស់ប្រទេសថៃនេះគឺជាភាពមិនប្រក្រតីមួយនៅក្នុងប្រទេសថៃនៅក្នុងការបោះឆ្នោតកាលពីថ្ងៃទី8កុម្ភៈឆ្នាំ2026នេះលទ្ធផលឆ្នោតក៏យើងបានដឹងរួចមកហើយថាគណៈបកភូមិใจថៃរបស់លោកអាណេធីនបានជាប់ឆ្នោតរួចហើយយើងដឹងហើយថាការដឹកនាំរបស់លោកអាណេធីនកាលពី3ខែកន្លងមកនេះកាលពីឆ្នាំ2025បានធ្វើឲ្យប្រជាជនកម្ពុជារួមទាំងប្រជាជនជាមួយនឹងទាហានទូទាំងប្រទេសកម្ពុជាឈឺចាប់ប៉ុណ្ណាអ្នកភូមិជាង1200គ្រួសារមិនទាន់បានវិលត្រឡប់ទៅផ្ទះវិញទេដីដែលកម្ពុជាត្រូវបានបាត់បង់ថៃក៏មិនទាន់ប្រគល់មកវិញដែរដោយកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2026នេះផងដែរថៃបានយកទូកុងតឺន័រមកយ៉ាងច្រើនដើម្បីដាក់នៅតំបន់ថ្មដាដើម្បីយកដីខ្មែរបន្ថែមទៀតយើងឃើញថាការដែលដាក់នេះគ្រាន់តែជានយោបាយមុនការបោះឆ្នោតនិងមុននៅក្នុងការបោះឆ្នោតឆ្នាំ2026នេះតែប៉ុណ្ណោះការដាក់បែបនេះគឺដាក់ដើម្បីកុំឲ្យប្រជាជនខ្មែរតវ៉ាហើយការរំលោភចូលដែនអធិបតេយ្យភាពរបស់កម្ពុជានេះគឺថៃមិនខ្លាចញញើតជាមួយនឹងច្បាប់អន្តរជាតិទេซึ่งមិនទាន់ដឹងថាយ៉ាងណាទេនៅក្នុងគណៈពេលនេះយើងមានតែត្រៀមរួមគ្នាជាធ្លុងមួយពីព្រោះថាយើងបានលើដំណឹងជាក់ស្ដែងមកហើយថានឹងមានជុំទី3តែការដែលមានជុំទី3ដែលថៃចោទមកយើងថាទិញសភាវុធចូលជាមួយនឹងប្រព័ន្ធការពារដែនអាកាសដ៏រឹងមាំនេះថៃជាការចោទប្រកាន់ដើម្បីយកលេសធ្វើសង្គ្រាមឬក៏យ៉ាងណាយើងមិនទាន់បានដឹងព័ត៌មានលម្អិតជាមួយនឹងព័ត៌មានក្នុងស្រុករបស់យើងទេនេះគឺជាព័ត៌មានក្រៅស្រុករបស់ប្រទេសថៃយើងមានតែបន្តតាមដានទៅលើព្រឹត្តិការណ៍អន្តរជាតិជាមួយនឹងព្រឹត្តិការណ៍ក្នុងស្រុកតែប៉ុណ្ណោះដោយសារតែពិភពលោកកំពុងតែបាត់បង់សណ្ដាប់ធ្នាប់ហើយយើងមានតែប្រឹងពង្រឹងខ្លួនឯងតែប៉ុណ្ណោះអរគុណបងប្អូនសម្រាប់ការទស្សនាក្នុងវីដេអូនេះយើងជួបគ្នានៅវីដេអូក្រោយ